ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តដែលកំពុងតាមដានការ live ផ្ទាល់ពី Facebook Page របស់ KMHR ចាសស្វាគមន៍មកកាន់កម្មវិធីការងារខ្ញុំ My Job ដែលជួបជាមួយនឹងនាងខ្ញុំ Dalin ចាសរួមជាមួយនឹងនាងខ្ញុំមន្តាចាសដូចជាប្រិយមិត្តបានដឹងរួចមកហើយថាកម្មវិធីយើងតែងតែពំនាំក៏ដូចជាជំរាបជូនដំណឹងការងារថ្មីថ្មីពិតប្រាកដពីបណ្ដាក្រុមហ៊ុននៅតាមបណ្ដាខេត្តក៏ដូចជានៅរាជធានីភ្នំពេញចាសដែលកម្មវិធីយើងតែងតែចាក់ផ្សាយជារៀងរាល់ថ្ងៃសុក្រជារៀងរាល់សប្ដាហ៍ចាសចាសពិតប្រាកដណាស់មន្តាដោយ like នៅក្នុងសប្ដាហ៍នេះផងដែរខ្ញុំក៏មានដំណឹងការងារដ៏ពិសេសមួយដើម្បីជម្រាបជូនដល់ប្រិយមិត្តយើងផងដែរតើមិនថាចង់ដឹងទេថាតើដំណឹងការងារហ្នឹងជាដំណឹងការងារអ្វីប្រតិចង់ដឹងទេដាលីនតើដំណឹងការងារអីតើដាលីនចាដោយសារតែមានក្រុមហ៊ុនធំមួយនៅក្នុងស្រុកដែលគាត់បានគិតគូរយ៉ាងខ្លាំងទៅដល់បុគ្គលិកគ្រប់ផ្នែកដែលគាត់នឹងផ្ដល់ជូនជាលំនៅឋានដល់បុគ្គលិកផងដែរវ៉ាវស្ដាប់មើលទៅពិតជាចាប់អារម្មណ៍ហើយចុះសម្រាប់ក្រុមហ៊ុនហ្នឹងតើជាក្រុមហ៊ុនអីទៅដាលីនចាក្រុមហ៊ុនគឺមានឈ្មោះថាក្រុមហ៊ុនកាហ្វេធម្មជាតិ Sim Menu ដែលក្រុមហ៊ុននឹងធ្វើការផ្តល់ជូននៅលំនៅឋានដល់បុគ្គលិកដែលគាត់មានសមត្ថភាពនិងលទ្ធភាពនៅក្នុងការធ្វើការផងដែរអូសមត្ថភាពលទ្ធភាពមានន័យថាមួយទៅដែលលែងអាចបញ្យល់ប្រាប់ខ្ញុំក៏ដូចជាប្រិមត្តដែលគាត់កំពុងតាមដានបានចាមិនថាដោយសារតែក្រុមហ៊ុនគាត់ចង់បាននៅបុគ្គលិកដែលមានភាពឆ្លាតវៃនិយាយមានហេតុផលហើយនឹងធ្វើការដោយមិនគិតពីពេលវេលាផងដែរចាដែលលែងចុះបើសិនជាយើងចង់ធ្វើការនៅក្នុងក្រុមហ៊ុនហ្នឹងតើមានលក្ខខណ្ឌអីខ្លះតើដាលីនចាចំណុចនេះគឺរត់តែពិសេសជាងនេះទៅទៀតដោយសារតែក្រុមហ៊ុនมันផ្ដោតសំខាន់ទៅលើសញ្ញាបត្រឬមួយក៏បញ្ញាបត្រនោះទេអញ្ចឹងហើយសម្រាប់ប្រិយមិត្តយើងដែលគាត់មានបំណងដាក់ពាក្យជាសិស្សនិស្សិតឬមួយក៏ប្រិយមិត្តយើងដែលកំពុងតែស្វែងរកការងារធ្វើហើយគាត់អត់មានសញ្ញាបត្រអញ្ចឹងអត់មានប័ណ្ណពិសោធន៍ពីមុនមកអញ្ចឹងគាត់ក៏អាចដាក់ពាក្យបានដែរដោយសារតែក្រុមហ៊ុនគឺมันផ្ដោតសំខាន់ទៅលើប័ណ្ណពិសោធន៍ការងារកន្លងមកនោះទេវ៉ាវស្ដាប់មើលតាំងពីជាពិសេសហ่าអញ្ចឹងសម្រាប់ក្រុមហ៊ុនតើគាត់ជ្រើសរើសផ្នែកអីទៀតមានជ្រើសរើសផ្នែកអីទៀតទៅដែរចាដោយសារតែក្រុមហ៊ុនគឺមានត្រូវការជ្រើសរើសជាច្រើនផ្នែកជាច្រើនមុខតំណែងផងដែរចាដោយឡែកគឺសម្រាប់មុខតំណែងលក់និងផ្នែកទីផ្សារក្រុមហ៊ុនផ្ដល់អត្ថប្រយោជន៍ឲ្យច្រើនមែនទែនដោយសារតែក្រុមហ៊ុននឹងធ្វើការផ្ដល់ជូននៅប្រាក់ថនលាបប្រាក់ដំណាច់ឆ្នាំប្រាក់ខែទី13និងប្រាក់ឧបត្ថម្ភផ្សេងៗផងដែរចាហើយរួមបញ្ចូលទាំងសម្ភារៈប្រើប្រាស់ទំនើបផងដែរចាសម្រាប់ផ្នែកលក់និងផ្នែកទីផ្សារវិញដូលីនតើគាត់មានជ្រើសរើសផ្នែកអីផ្សេងទៀតអត់ក្រៅពីហ្នឹងណាចាប្រកាសជាមានហើយនេះខ្ញុំសូមបន្ថែមបន្តិចផងដែរសម្រាប់អត្ថប្រយោជន៍ពិសេសមួយទៀតសម្រាប់ផ្នែកលក់និងផ្នែកទីផ្សារនោះគឺថាគាត់មិនចាំបាច់ទៅកាន់ក្រុមហ៊ុនដើម្បីចុះបញ្ជីអវត្តមានឬមួយក៏ scan មេដៃនោះទេហើយលើសពីនេះទៅទៀតក្រុមហ៊ុននឹងមានមុខតំណែងជាផ្សេងទៀតគឺក្រុមហ៊ុនត្រៃថាមិចក្រុមដែលជាក្រុមហ៊ុនធំរបស់ Sim Menu ហ្នឹងគឺគាត់ត្រូវការជួយរបស់កលផ្នែករបស់វ៉ែនដៃអូស្ដាប់មើលទៅពិតជាថាប្រយោជន៍ដ៏ច្រើនមែនទែនហ្មងសម្រាប់ពួកគាត់ដូចជាដែលលេងបាននិយាយខាងលើសម្រាប់និស្សិតដែលពួកគាត់មានសញ្ញាបត្រគឺគាត់អាចចូលធ្វើការអញ្ចឹងបានដែរអញ្ចឹងក្រៅពីផ្នែកហ្នឹងមានផ្នែកអីទៀតអត់ដែរចាមិនថាសម្រាប់ក្រុមហ៊ុនត្រៃថាមិចក្រុមហ្នឹងដែលគាត់ត្រូវការជួយរបស់កលផ្នែករបស់វ៉ែនដៃហ្នឹងគឺផ្ដល់ជូននៅអត្ថប្រយោជន៍ដល់បុគ្គលិកជាច្រើនដូចគ្នាប្រសិនបើប្រិមិត្តយើងចង់ឈិបច្បាស់ពីអត្ថប្រយោជន៍ទាំងនោះប្រិមិត្តអាចធ្វើការដាក់ពាក្យទៅកាន់ក្រុមហ៊ុនបានហើយប្រិមិត្តនឹងទទួលបានអត្ថប្រយោជន៍ពីដំណឹងនៃអត្ថប្រយោជន៍ការងារទាំងនោះផងដែរចាយើងងាកមកវិញយើងងាកមកពីខាងក្រុមហ៊ុនធម្មជាតិ Sim Menu វិញតើសម្រាប់តើក្រុមហ៊ុនហ្នឹង
តើគាត់នឹងជ្រើសរើសផ្នែកការងារអីផ្សេងទៀតអត់អញ្ចឹងចាអឺដេឡៃក្រុមហ៊ុនកាហ្វេធម្មជាតិស៊ីមីយូក៏មានជ្រើសរើសនៅមុខតំណែងផ្នែកបារីស្តាជាមួយនឹង maintenance ផងដែរចាហើយសម្រាប់អត្ថប្រយោជន៍ដែលផ្ដល់ជូនគឺមានការផ្ដល់ជូននៅប្រាក់ខែទៅតាមបទពិសោធន៍ប្រាក់ខែទី13ប្រាក់ដំណាច់ឆ្នាំនិងអត្ថប្រយោជន៍ជាច្រើនផ្សេងទៀតទៅដល់បុគ្គលិកផងដែរចាដោយអាថាខ្ញុំអត្ថសួនដែរណែក៏ថាបានដែរអញ្ចឹងណាដលីនប៉ុន្តែខ្ញុំទៅចង់ដឹងក្រៅពីផ្នែកខាងលើតើមានផ្នែកអីទៀតអត់ដលីនចាប្រកបណាមិនថាដោយសារតែក្រុមហ៊ុនគឺមានតម្រូវការបុគ្គលិកច្រើនមែនតើដោយសារតែការរីកចម្រើនរបស់ក្រុមហ៊ុនអញ្ចឹងហើយក្រុមហ៊ុនប្រកបជាមានតម្រូវការធនធានមនុស្សបន្ថែមទៀតដែលតាក់ទងជាមួយនឹងផ្នែកគណនេយ្យផ្នែកហិរញ្ញវត្ថុផ្នែកIT ហើយនឹងផ្នែក design ផ្សេងផ្សេងរួមជាមួយនឹងផ្នែកកម្មស្តុកផងដែរអូហើយបើសិនជាបេក្ខជនយើងក៏ដូចជាបេក្ខនារីគាត់មានចំណាប់អារម្មណ៍ហើយគាត់ចង់បំរើចូលបំរើការងារតើគាត់ត្រូវធ្វើមិនខ្លះហើយដែលលេងអាចជំរាបជូនពួកគាត់បាននេះតើប្រកបណាមិនថាសម្រាប់ប្រិយមិត្តយើងដែលគាត់មានចំណាប់អារម្មណ៍ឬមួយក៏ប្រិយមិត្តយើងដែលគាត់មានជំនាញដែលត្រូវជាមួយនឹងផ្នែកដែលយើងបានជំរាបជូនខាងលើប្រិយមិត្តអាចផ្ញើ CV ទៅកាន់ email hr@trythamicgroup.com ចាសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ010 7161 71ចានៅមួយខ្សែទៀតគឺ0617161 71ផងដែរចាហើយមួយវិញទៀតប្រិយមិត្តក៏អាចដាក់ពាក្យតាមរយៈ Facebook Page របស់ក្រុមហ៊ុនផ្ទាល់គឺមានឈ្មោះថា Sin Venue ផងដែរចាហើយសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់គេហទំព័រ www.trythamic.com ចាដល់មួយទៅពិតជាពិសេសមែនតើសម្រាប់ដំណើរការងារមួយនេះហ្នឹងដលីនហើយវាដែរមានពីមុនមកវាជាលើកទី1ហើយដែរក្រុមហ៊ុននៅក្នុងចាក្រុមហ៊ុននៅក្នុងស្រុកដល់ធំមួយដែលគាត់បានគិតគូរទៅដល់បុគ្គលិកជាទូទៅជាពិសេសគាត់បានផ្ដល់ដំណើរស្ថានសម្រាប់ពួកគាត់ទៀតណាដលីនចាពិតប្រាកដណាស់ហើយយើងខ្ញុំសង្ឃឹមថាប្រិមិត្តនឹងមិនឲ្យឱកាសដល់ពិសេសមួយនេះកន្លងផុតទៅនោះទេចាសូមរួមរាល់ដាក់ពាក្យទាំងអស់គ្នាដើម្បីទទួលបានការងារក្នុងពេលឆាប់ឆាប់ផងដែរចា៎ហើយសម្រាប់ប្រិយមិត្តយើងដែលគាត់ស្ដាប់មិនទាន់ឬមួយក៏គាត់មានចម្ងល់ត្រង់ចំណុចណាប្រិយមិត្តអាចចូលរួម comment នៅខាងក្រោមវីដេអូចា៎ក្រុមការងាររបស់យើងខ្ញុំនឹងធ្វើការឆ្លើយតបរាល់ comment របស់អ្នកទាំងអស់គ្នាចា៎ហើយមួយវិញទៀតអ្នកទាំងអស់គ្នាអាចចូលរួម share ចែករំលែកដំណឹងការងារនេះដើម្បីចែកជូនទៅដល់ប្រិយមិត្តឬមួយក៏បងប្អូនមិត្តភ័ក្តិដែលគាត់កំពុងតែស្វែងរកការងារបានជ្រាបពីដំណឹងការងារមួយនេះផងដែរចា៎សម្រាប់ដំណឹងការងារជាច្រើនទៀតប្រិយមិត្តអាចចូលទៅកាន់គេហទំព័រ www.kmhr.com ឬសម្រាប់ព័ត៌មានលម្អិតប្រិមិត្តសម្រាប់ចាសុំទោសសម្រាប់ព័ត៌មានលម្អិតអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ023479909ចាមួយខ្សែទៀត023479088ចាអរគុណប្រិមិត្តចានៅក្នុងពេលនេះកម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់ផងដែរចាយើងខ្ញុំទាំងពីរនាក់សូមអរគុណដល់ប្រិមិត្តដែរតែងតែចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានកម្មវិធីការងារខ្ញុំមកចប់តាំងពីដើមរហូតដល់ចប់ចានាពេលនេះយើងខ្ញុំទាំងពីរនាក់សូមអរគុណសូមគោរពលា www.kmhr.com គេហទំព័រការងារលំដាប់ថ្នាក់លេខ1នៅកម្ពុជា